គឺខ្សែដៃណាក្រោយគ្រូប្រសិទ្ធិហើយណាអស់ពីរធួចិត្តអស់មួយធូបទៀតហើយអញ្ចឹងហើយខ្សែដៃនេះលោកគ្រូចែកឲ្យកូនសិស្សចំនួន55នាក់ណា55ខ្សែខាងផ្នែកដោះប្រសាទអំពើ1000ការពារអំពើ1000ការពារពពួកអមនុស្សខ្មោចព្រាយជួជាមួយជួអរិយគ្រូម្ដាយដើមឬគេហៅម្ដាយដើមអីហ្នឹងខ្មោចម្ដាយដើមឬក៏ព្រាយអីជាដើមយើងដើរធ្វើដំណើរចិត្តឆ្ងាយយើងរិស័យដាក់យើងតែងតែសម្បិនអាក្រក់និមិត្តឃើញបារម្ភគេធ្វើបំបែកគេធ្វើបណាយឬក៏គេធ្វើបងតំណែងផ្សេងផ្សេងគេធ្វើយើងផ្កាប់មុខបិទផ្លូវយើងស្អីតាក់តងនឹងអំពើយើងមានអាការៈចេះតែភីខ្លាចឬសំលេងធុំក្លិនប្លែកប្លែកឬក៏យើងរស់នៅកន្លែងដែលធ្លាប់មានប្រវត្តិថាខ្មោចលងយើងធ្លាប់មានប្រវត្តិថាកន្លែងនោះធ្លាប់មានខ្មោចតៃហោងឬក៏មានអ្នកតាលងបន្លាចកាចសាហាវយើងនៅក្បែរជិតខាងយើងមានធ្មប់មានគោបាស្នាតេសភីផប់ខ្លាចណានិយាយទៅក្នុងនេះវាពីដណ្ដប់មុខបើរឿងវិញពីដណ្ដប់មុខកំពូលហើយណាតាក់តងនឹងអំពើហើយជួយប្រសាបទៀតបើយើងត្រូវអំពើ1000ធ្លាប់ត្រូវអំពើអីយើងអាការៈខ្លាចវារើវាឡប់ឡង់អីយើងទប់បានណាហើយអ្នករៀនជាហ្នឹងក៏អាចដែរណាពាក់ទៅកែងវាឡង់បកាច់បកិនហ្នឹងណាហើយដើរព្រៃដើរអីជាពិសេសធ្វើដំណើរយប់ព្រោះមនុស្សឥឡូវ24ម៉ោងដើរហើយណាប៉ុន្តែកុំភ្លេចណាណាពេលយប់ខ្មោចមានអំណាចពេលថ្ងៃយើងហ្នឹងតែយើងអាងអគិសនីទេបានដើរបានយប់ណាអាងធម្មពលអគិសនីនៃវិទ្យាសាស្ត្រយើងដើរបានយប់តែកុំភ្លេចណាពេលយប់យើងចាញ់គេហើយតាលុតភ្លើងហើយខ្មោចបានដៃហើយតោងកហើយអញ្ចឹងហើយប្រយ័ត្នណាអញ្ចឹងហើយនេះលោកគ្រូចែកឲ្យកូនចៅចំនួន55នាក់តាមសទ្ធាណាសូមឲ្យមានសទ្ធាតាមសមត្ថភាពរៀងខ្លួនអញ្ចឹងណាហើយអ្នកនៅតាមខេត្តក៏អាចទទួលបានដែរចេញថ្លៃសេវាផ្ញើឲ្យសមរម្យផងណាប្រយ័ត្នចូលដើមអ្នកផ្ញើឲ្យគេបានចាយខ្លះ5000នេះទៅណាហើយអញ្ចឹងហើយនេះគឺជាចំណងដៃចុងឆ្នាំ2024នេះទៅដល់កូនចៅញាតិមិត្តទាំងអស់ទាំងចិត្តទាំងឆ្ងាយតែឃើញមាននៅក្នុងក្រុម Telegram នោះដែលជាអចិន្ត្រៃយ៍លោកគ្រូប្រកាសមុនជានិច្ចអ្នកនៅក្នុងក្រុម Telegram តែងតែមានអត្ថភាពមុនគឺយកអស់ប្រហែលជាចង់20ខ្សែក៏មិនដឹងអញ្ចឹងហើយឲ្យលឿនឲ្យរស់រាន់ណាណាឲ្យតន់ចិត្តងាយទេណាម្នាក់បានមួយណាបើចង់បានពីរតែចាំក្រោយអ្នកក្រោយណាចាំគេសាងនេះលោកគ្រូចែកសិនអត់តន់មានជីវទេចែកសិនណាណាលោកគ្រូធ្វើច្រើនហើយរងចាំមើលខ្សែសម្រាប់កាត់សម្រាប់អ្នកឆុងឆ្នាំក្នុងពេលឆាប់ឆាប់ខាងមុខចែកតាមប្រធានទាំងអស់ខ្សែតែឆុងឆ្នាំគឺអត់ជីវទេណាកុំឲ្យទុកឲ្យចិនខ្សែកជីវចុះយើងមិនបាច់ជីវទេយើងចែកតាមសធាចំនួន1000នាក់នោះក្នុងខ្សែនោះហើយអញ្ចឹងហើយនេះគឺយើងគ្រូធ្វើបានប៉ុណ្ណឹងណាប៉ុណ្ណឹងណាអញ្ចឹងហើយរស់រាន់ណាខ្សែនេះមាន700ខ្សែតែលោកគ្រូធ្វើបានតែ5 55ខ្សែនេះសម្រាប់ចែកឲ្យសិស្សជាចំណងដៃសិនណាព្រោះគ្រូចប់ធ្វើកិច្ចច្រើនអ្នកប្រសិទ្ធិអត់លហែនៅធ្វើកិច្ចគេផ្សេងផ្សេងណាអញ្ចឹងរស់រាន់ណាទំនាក់ទំនងតាម Telegram លឿនណាលឿនបានគេជ្រួចំណាំព្រោះរបស់តែតាក់ទងមកវាត្រូវឆ្លើយតបទៅវិញដើម្បីផ្ញើទៅឲ្យអញ្ចឹងហើយយើងមាន Telegram សម័យនេះវាស្រួលណា Facebook page នោះវាច្រើនគ្នាពេកវល់ណាបានចែកម្លេចចំណេះដឹងទេណាសុកចម្រើនណា។